របៀបចូលលុប voice សំឡេងឬក៏រូបភាពយើងលុបតែម្ដងឲ្យអស់នៅក្នុងកម្មវិធី Telegram បងប្អូនណាបាទហើយខ្ញុំធានាថាវាអត់បាត់អឺកម្មវិធីរបស់យើងទេបងប្អូនណាបាទអាហ្នឹងឧទាហរណ៍ថាបើយើងប្រើប្រាស់យូរហើយអញ្ចឹងយើងចង់ទៅលុបតែម្ដងកុំឲ្យយើងពិបាកលុបច្រើនដងយើងលុបតែម្ដងអស់ទាំងអស់បងប្អូនណាបាទហើយ voice សំឡេងឬឯកសារដែលយើងបាន chat បានតំណែងតំណងទៅមិត្តភ័ក្តិឬបងប្អូនបាទអញ្ចឹងយើងកុំឲ្យខាតពេកយើងចូលទៅធ្វើទាំងអស់គ្នាបាទទីដំបូងយើងចូលទៅក្នុងកម្មវិធី Telegram មកបងណាបាទចុចផ្លឹប Telegram មកបាទបន្តមកយើងរកអាមួយណាបាទអឺ Telegram មួយណាដែលបងប្អូនចង់លុបតែម្ដងឲ្យលុបទាំងអស់បងណាឥឡូវខ្ញុំចូលក្នុងកម្មវិធី Telegram មានគាត់មួយវិញចុចពឹបទៅលើមកអញ្ចឹង voice សំឡេងឬឯកសារផ្សេងផ្សេងនៅក្នុងហ្នឹងទាំងអស់បងណាប៉ុន្តែយើងចង់លុបតែម្ដងឲ្យអស់ទាំងអស់ដល់បងណាបាទហ្នឹងហើយអញ្ចឹងបងប្អូនធ្វើតាមខ្ញុំទៅបងប្អូននឹងចំណេញពេលបងណាបាទអញ្ចឹងទីហោះដល់បងប្អូនណាបងប្អូនមានឯកសារណាត្រូវទុកបងប្អូន សុំទោសធ្វើបែបហ្នឹងធ្វើអត់ត្រូវបងណាបាទធ្វើអត់កើតទេអាហ្នឹងបានឯកសារប៉ុន្តែបើសិនណាបងប្អូនចង់លុបបាទចង់លុបឲ្យអស់ចុចតែម្ដងអស់ទាំងអស់វាអាចនឹងស្លាស់ទូរស័ព្ទយើងអញ្ចឹងបងប្អូនធ្វើតាមខ្ញុំបងណាអញ្ចឹងយើងចុចទៅលើត្រេ3ខាងលើមកប្រាប់បាទបន្តមកបងប្អូនមើលវែកណាសញ្ញារូបវែកមកចុចទៅលើហ្នឹងមកពឹបបន្តមកបងប្អូនចុចគ្រីសនេះមកណាណាចុចសញ្ញានេះកន្លែង4ជ្រុងនេះបើឧទាហរណ៍ថាបងប្អូនចង់ឲ្យលុបបាត់ទាំងខាងគេផងចុចនេះអាហ្នឹងកាលណាយើងចុចលុបទៅវាបាត់ទាំងខាងគេបាត់ទាំងខាងយើងប៉ុន្តែបើសម្រាប់យើងថាចង់លុបទៅខាងយើងទេបងប្អូនដោះគ្រីសមកវិញមកបាទអញ្ចឹងយើងចុចលុបទៅខាងយើងចុចអញ្ចឹងមកណាចុច delete មក OK អញ្ចឹងជំរះតាមអាសាហើយទាំងអស់មកណាបាទហើយខាងគេនោះនៅបាទមកសម្លេងឬឯកសារនៅខាងគេមកណាបាទយើងលុបទៅខាងយើងទេបាទអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានបងប្អូនកុំភ្លេចជួយចុច subscribe YouTube ឬក៏ follow page, like, share ម្នាក់មួយផងណាបងប្អូន share សម្រាប់ទុកឯកសារបងប្អូនមើលក្រោយៗទៀតអរគុណជម្រាបលា។